នាងខ្ញុំធីតាកូនខ្មែរក៏សូមជម្រាបសួរដល់បងប្អូនទាំងអស់គ្នាហើយនៅក្នុងថ្ងៃនេះគឺនាងខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាស្ដាប់ពាក្យសម្ដីរបស់ខណ្ឌច័ន្ទសុផលដែលថាគេពង្រឹងបករបស់គេហើយអញ្ចឹងហើយក៏សូមបងប្អូនទាំងអស់គ្នាស្ដាប់ជាមួយនឹងនាងខ្ញុំសុខភាពសូវល្អបបឆាំងចេះតែវាយខ្លាំងពេកឈឺឲ្យបងប្អូនអើយតរុនតរៀបបេះដូងស្អកវងកងាកឡើងទីទេជេបចោ account លេខសឹងតែ2-300លេខមួយថ្ងៃតាមប្រកាសលេខមកលៀបវងកឈឺណាមួយស្រឡាញ់សម្ដេចតេជោស្រឡាញ់គណៈបព្វជិជនគេបងប្អូនទាំងអស់គ្នាបានស្ដាប់ជាមួយនឹងនាងខ្ញុំហើយណាថាខណ្ឌច័ន្ទសុផលគេនិយាយយ៉ាងម៉េចណាហើយដែលការស្អកកដែលការឈឺកំពុងកនេះណាខណ្ឌច័ន្ទសុផលណាញ៉ាំបបរឲ្យបានឆ្អែតសិនទៅចាំនិយាយទៀតណាឲ្យមានកម្លាំងពួកអីខណ្ឌច័ន្ទសុផលឯងណានិយាយសម្ដីចេញមកនេះដូចថាវាលើកជើងខ្លាំងពេកណាខំអួតណាខំផុសតាមវីដេអូខំផុសតាមបណ្ដាញសង្គម Facebook ឲ្យបងប្អូនប្រជាពលរដ្ឋស្ដាប់ហើយនឹងយកចិត្តទៅដល់គណៈបព្វជិជនឲ្យគណៈបព្វជិជនមេដឹកនាំនឹងឲ្យគេយល់ថាមានខណ្ឌច័ន្ទសុផលមួយដែរណាដែលកាន់ជើងណាដែលជួយគ្រប់គ្រងនៃគណៈបព្វប្រជាជនហើយចឹងហើយសូមបងប្អូនទាំងអស់គ្នាស្ដាប់បន្តទៅទៀតគេបះបានទេជាងម៉ែឪទៀតរងថ្ងៃគេជេរបចោរងថ្ងៃគាត់តែលឺគេជេរសម្ដេចភ្លាមខឹងភ្លាមក្រោកឡើងទៅយប់ចុចទាញទូរស័ព្ទថតប្រហោះឆ្លើយតបបកស្រាយរឿងអីដែលមិនខំក្រោកមិនខំស្ទុះទាខណ្ឌច័ន្ទសុផលបើខណ្ឌច័ន្ទសុផលឯងអ្នកយកមុខណាអ្នកចង់បានអំណាចណាព្រោះអីសប្តាហ៍ថ្ងៃនេះប្រជាពលរដ្ឋគាត់ដឹងហើយណាថាទង្វើរបស់ខណ្ឌច័ន្ទសុផលឯងជាមួយនឹងសំសុបិននេះគឺដូចគ្នាណាខំប្រឹងណាទោះជាបងប្អូនប្រជាពលរដ្ឋមើងងាយមើលថោកប៉ុណ្ណាក៏ដោយណាក៏សុកចិត្តធ្វើមុខឆ្កែមុខឆ្មាដែរណាដើម្បីបានអំណាចទៅថ្ងៃក្រោយហើយដើម្បីយកចិត្តនៃគណៈបព្វប្រជាជនណាអ្នកណាក៏គេដឹងដែរខណ្ឌច័ន្ទសុផលអើយណាធឺរបស់ខណ្ឌច័ន្ទសុផលឯងនេះមិនបានបោកប្រជាពលរដ្ឋខ្មែរទៀតទេណាហើយក៏សូមទទួលការសោកស្ដាយផងវាយពួកអកតេហើយសង្ឃឹមថាបងប្អូនអ្នកស្នេហាគណៈបព្វជិជនជាច្រើននឹងមានឆន្ទៈចេះស្រឡាញ់គណៈបព្វជិជនចេះការពារមេដឹកនាំខ្លួនឯងគ្មានអ្នកណាគេការពារមេដឹកនាំទេហើយក៏គ្មានពីណាគេស្រឡាញ់ខាងគណៈបព្វប្រជាជនដែរណាមានតែក្រុមកងសន្តិសុខមួយចំនួនណាដែលបង្កប់ខ្លួនណាដែលយួនបង្កប់ខ្លួនអាហ្នឹងវាគ្រប់ត្រយណាដូចខណ្ឌច័ន្ទសុផលឯងហ្នឹងហើយជាមួយសំសុបិនហ្នឹងណាជាមួយឈៀងវុនឯហ្នឹងណាមានតែពួកក្បត់ជាតិទេដែលគ្រប់ត្រអ្នកក្បត់ជាតិគ្នាឯងនោះបាទហើយកុំការពារតែឆ្នាំងបាយខ្លួនឯងចេះការពារឆ្នាំងបបរផងហើយផ្ដាំទៀតអស់ពីខ្ញុំទៅលោតថ្ងៃណាមួយគេលួចបាញ់ខ្ញុំងាប់ទៅអីទៅត្រូវចេះក្រោកឈរឡើងអូហូគួរចង់សើចណាស់ខណ្ឌច័ន្ទសុផលហាក៏តែមនុស្សយើងដែលធ្លាប់សម្លាប់គេដែលធ្លាប់គំរាមកំហែងគេយកអាវុធមកបង្ហាញនៅក្នុងសង្គម Facebook ហើយចឹងខ្លាចងាប់ដែរខណ្ឌច័ន្ទសុផលអូខណ្ឌច័ន្ទសុផលមិនបាច់ភ័យទេណាព្រោះអីខាងគណៈបកសង្គ្រោះជាតិអត់មានកំភ្លើងទេហើយបងប្អូនប្រជាពលរដ្ឋគឺគាត់មិនប្រើអំពើហិង្សាដោយមានកំភ្លើងបាញ់អីទេណាគឺពួកគាត់អត់មានទេប៉ុន្តែចំពោះខណ្ឌច័ន្ទសុផលចំពោះមេដឹកនាំខ្មែរគឺមានកំភ្លើងគ្រប់ដៃណាហើយមានតែពួកលោកឯងទេដែលសម្លាប់ប្រជាពលរដ្ឋខ្មែរហើយកុំឲ្យភ័យឲ្យសោះណាពួកអីប្រជាពលរដ្ឋខ្មែរគ្មានអ្នកណាគេមានកំភ្លើងហើយក៏គេមិនធ្វើចរិតថោកទាបដោយពួកលោកឯងដែរណាលោកខណ្ឌច័ន្ទសុផលណាស្រឡាញ់មេដឹកនាំស្រឡាញ់មេបករបស់យើងដែលលោកទាំងអស់បាទទាំងសម្ដេចទាំង3ទាំងហៅថាឧបនាយករដ្ឋមន្ត្រីទាំងលោកជំទាវម៉ែនអននៃសិទ្ធិតែមនុស្សល្អទាំងអស់ខ្ញុំគោរពស្រឡាញ់បាទស្មើជីវិតតែបើអស់លោកដែលជាសមាជិកឬក៏ជាសកម្មជនមិនមានឆន្ទៈមិនមានចិត្តខ្វាយខ្វល់មិនហ៊ានអើតម្នាក់គេហៅថាគិតរួចយកទៅខ្លួននោះគិតគេថាអាត្មានិយមនោះបាត់យើងរលាយហើយតែបើយើងចេះឈឺឆ្អើ
បៈរបស់លោកឯងណាលោកខណ្ឌចន្ទសផលបៈគណៈបៈប្រជាជននៅវាគង់តែរលាយទេណាប៉ុន្តែគ្រាន់ថាសប្តាហ៍ថ្ងៃនោះវាមិនតាន់ដល់ពេលណាវាត្រូវតែបាត់ហើយណាបាត់ពីសង្គមជាតិខ្មែរហើយគណៈបៈមួយនេះហ៎ហើយលោកឯងមិនបាច់ទៅពង្រឹងបៈឯណាហើយតាមបច្ចុប្បន្នដែលនាងខ្ញុំបានដឹងចំពោះមន្ត្រីរាជការផ្សេងទៀតហ្នឹងឥឡូវហ្នឹងខាងគណៈបកប្រជាជនហ្នឹងគេកំពុងតែពង្រឹងបករបស់គេហើយគេកំពុងតែហៅមន្ត្រីរាជការទាំងអស់នេះណាដើម្បីពង្រឹងបករបស់គេប៉ុន្តែវាទៅមិនរួចទេណាលោកឯងបង្ខំបានតែរៀនកាយពួកគាត់ទេប៉ុន្តែចិត្តគំនិតរបស់ពួកគាត់គឺគាត់មិនទៅជាមួយទេណាលោកឯងគួរយល់ណាហើយនាងខ្ញុំដឹងព័ត៌មាននេះដោយសារខាងសង្គមខាងរដ្ឋាភិបាលខ្មែរហ្នឹងគឺពង្រឹងគ្រប់បកទាំងអស់ហើយមន្ត្រីរាជការគ្រប់ផ្នែកទាំងអស់គឺហៅមកប្រជុំទាំងអស់ហើយឲ្យខាងគណៈបកប្រជាជនហ្នឹងណែនាំឲ្យខាងបងប្អូនប្រជាពលរដ្ឋដែលគាត់ធ្វើការនៅក្នុងមន្ត្រីរាជការទាំងអស់ហ្នឹងគឺឲ្យគ្រប់គ្រងនៃគណៈបកប្រជាជនវិញហើយក៏ពួកគេក៏បាននិយាយថាគណៈបកប្រជាជនក៏ចិត្តរលាយដែរពួកអីអ្នកបងប្អូនប្រជាពលរដ្ឋហ្នឹងគឺបាក់ទឹកចិត្តច្រើនហើយមិនបាច់ទៅណែនាំពួកគាត់ទេណាត្បិតតែពួកគាត់យល់ព្រមជាមួយពួកលោកឯងមែនប៉ុន្តែចិត្តគំនិតរបស់គាត់គឺគាត់មិនទៅទេហើយការបោះឆ្នោតរបស់គាត់គឺចិត្តរបស់គាត់ហើយគណៈបកប្រជាជនដឹងទៀតណាដឹងថាខាងមន្ត្រីរាជការទាំងអស់គឺមិនបោះឲ្យទេណាចំពោះគណៈបកប្រជាជនហើយលោកឯងដឹងក៏ដឹងទៅណាលោកខណ្ឌចន្ទសផលឲ្យក្រមរដ្ឋាភិបាលនេះបើលោកឯងធ្វើទង្វើដល់ថោកទាបអញ្ចេះណាគ្មានអ្នកណាគេគ្រប់គ្រងពួកលោកឯងទេណាលោកឯងគួរឲ្យដឹងខ្លួនផងណាហើយខណ្ឌចន្ទសផលឯងក៏អញ្ចឹងដែរណាស្មោះស្ម័គ្រចុះណាខ្ញុំមិនហាមឃាត់ហើយក៏មិនទាញឲ្យខាងលោកខណ្ឌចន្ទសផលឯងនេះមកកាន់ជើងខាងគណៈបកសង្គ្រោះជាតិដែរព្រោះអីខាងខណ្ឌចន្ទសផលឯងនេះធ្វើការជាមួយគណៈបកប្រជាជនគឺដើម្បីបានលុយបានអំណាចណារឿងនេះគឺខ្ញុំយល់ហើយណាហើយលោកឯងបន្តការកម្មជើងរបស់លោកឯងហើយបន្តការគ្រប់គ្រងលោកឯងចំពោះគណៈបកប្រជាជនទៅណាទីបំផុតគណៈបកប្រជាជនគឺបាត់សមោនៅក្នុងប្រទេសកម្ពុជាហើយនឹងទៅប្រទេសយួនដែលធ្វើជាកញ្ជះរបស់យួនណាខ្ញុំប្រាប់ពួកលោកឯងឲ្យដឹងណាហើយទីបំផុតប្រទេសខ្មែរនឹងបានរុងរឿងហើយនាងខ្ញុំធីតាកូនខ្មែរគឺចាំមើលណាខ្ញុំមិនទៅណាទេគឺចាំមើលទឹកដីខ្មែរដល់ស្រស់ផូរផាំងគឺត្រឡប់មកវិញណាគឺបានដោយសភាពដើមឡើងវិញអញ្ចឹងហើយនាងខ្ញុំធីតាកូនខ្មែរអស់មតិឲ្យបងប្អូននាងខ្ញុំក៏សូមអរគុណនិងសូមជម្រាបលា